Xong chùm riêng xuống bóng. Ba chùm riêng xuống. À thức bóng chùm đây bóng. Ba nhóm chùm miên một. Ba à thức bóng chùi màu bì khang phùm khung khang nào đây bóng. Nhóm màu bì phùm cối khung có sọc nhiều cái khai thức bóng khung mùm. Ồ khang thức bóng khung mùm. Ba chùi màu đó tăng xóa nát đây bóng. Nhóm màu đó xa thùm mây tăng bì mong màn bọc chiếng. Màn bọc chiếng à. Ba hai bàn chùi màu đó tin đi. À tên toàn màu đó tên ức nhóm từ chi lan krong quản pram đò vùng mù trong cháu đây nhóm từ quản nhóm nâng đây nơi tin nu đá chọn buông mù luôn và thả từ xâm ra nông sân khai chú ấy lại giúp từ vinh toán làn bên đàn nụ phương chàm dưỡng ai từ khu o để mong mối cái chân như vinh nhận chẳng hay bà lấy bông đi mà đo thi tăng ăn ca xa mà cùng bỏ dương bà hay bông đăng bò đồng miên tiện tương tình năng ăn ca xa mà cùng cơ đôi chìa cầm hôn mình hình group cầm hôn PSI nâng tam rời dạ nà đây bông bà khiêm tam rời dạ với chú đạp với chú bông bà với chú ná bông là khang ta bông mông bông với chú bông mông với chú chết bông mông bà chết bông mông đây một đón bóng thuật đạp mong của màn đằng ấy nơi được hà nóng nhóm đạp tăng vì mong ba chỉ mong bơ mong buồn bật ấy ba bị bật bơ mong buồn phần đây nhóm mình sẽ chập rom rừng mong thế thì bật đạp lư tới chúng đạp từ chỗ na hụt mong chẳng tới mình dây gió mình sẽ chập rom rồi đạp lục lưu đứng lo bậc cả nơi chịu đây là đạp vì chịu ni mong ni mong ni lại cái lụi bọt cọt đây ba chờ chập rom mình đấy mình chập rom rừng cọt đạp vì chịu nứng màn mong nhớ nhóm sẽ đằng chăng ta bong pro thlop sđap vẹ របស់លោកអគ្គនាយកសុសិញហ៊ូទេខ្ញុំធ្លាប់ស្ដាប់បានខ្លះដែរបងច្រើនវែកច្រើនវល់ទៅតាមបងចាំបាទខ្ញុំស្ដាប់ច្រើនដែរប៉ុន្តែថាចាំវាតិចអញ្ចឹងនៅក្នុងនោះមានវែកច្រើនដែរលោកអគ្គនាយកសុសិញហ៊ូបានចែករំលែកមានដូចជាពុទ្ធសាសនាចំណេះដឹងទូទៅការអប់រំមានទាំងចំណេះដឹងសកលមានទាំងប្រវត្តិសាស្ត្រពុទ្ធសាសនាជាដើមអញ្ចឹងបងគិតថាវែកទាំងអស់ហ្នឹងវាប្លែកទេសម្រាប់បងបាទប្លែកហើយណាមួយគឺល្អមែនតើណែបានលឺសំឡេងគាត់និយាយចំគាត់ថាធ្វើអ្វីប្លែកគេហើយខ្ញុំសប្បាយចិត្តមែនតើហើយរឿងដូចជារឿងឈឺនេះដែរខ្ញុំធ្លាប់ថាមើលឆ្នាំពេទ្យមើលអីចឹងទៅហូបយូយូទៅដូចជាឈាមឆ្នាំពេទ្យខ្ញុំបន្តឈឺខ្ញុំក្រោកលែងរួចទៅខ្ញុំនឹកឃើញខ្ញុំថាបើសិនជាមានទេវតាឲ្យឆ្នាំទៅតែមកគ្រប់ជានឹកឃើញចឹងវិញបងបើក្រោកពីក្រែលែងរួចហើយបាទហើយបងប្រាផលិតផលហាមប៉ុណ្ណឹងមកដល់ទីតាំងនេះគឺលើកទីម៉ានហើយបងលើកទី1ទៅមកដល់បាទតែផ្លូវមិនដែរស្គាល់ផងជីចាំអញ្ចឹងឲ្យបងជួយគម្រោងវិភាគទានដល់អង្គការសមាគមប្រមាណណាខ្ញុំជួយបាទ60,000 60,000ប្រាក់យាតែម្ដងបាទហើយបានផលិតផលព្រី3កំប៉ុងហ៎បាន3កំប៉ុងអញ្ចឹងព្រីដែលលោកអគ្គនាយកបានផ្សព្វផ្សាយបានប្រកាសជាក់ស្ដែងអត់បងព្រី3កំប៉ុងហ្នឹងជាក់ស្ដែងបាទឃើញពិតមែនហ្នឹងហើយមែននិយាយកហើយបាទអត់ទេជឿពិតមែនចេះស្វាស្វែងមករកដល់ទីនេះម៉ោងមិនធម្មតាទេខ្ញុំវាវាខ្ញុំធ្វើអីមិនកើតទេហើយខ្ញុំមកនឹងនិយាយចំសុំលុយម៉ែទេនិយាយអស់តែម្ដងសុខចិត្តខោអាវនឹងក៏ប្អូនឲ្យដែរគេមកវិថៃបាទហើយតែគេកាត់ចាស់ចាស់នឹងគេឲ្យពាក់ទៅហើយបងស្ដាប់វគ្គរបស់លោកអគ្គនាយកសុសិញហូទៅចាប់អារម្មណ៍ហ្នឹងចាប់អារម្មណ៍ខ្លាំងហើយចាប់អារម្មណ៍យ៉ាងម៉េចដែរបាទចាប់អារម្មណ៍និយាយទៅចាប់អារម្មណ៍ទាំងអស់ដែរគាត់បានបរៀននឹងហើយគាត់ការនិយាយរបស់គាត់គឺជាក់ស្ដែងតែម្ដងគាត់មិនវេហើយដូចថាដូចជាស្ដាប់ទី1ដូចស្ដាប់លោកទេសនាទេសនាខ្ញុំអត់យល់ព្រោះលោកភីចឹងគាត់និយាយទីពុទ្ធការរឿងធម៌តែលោកគ្រូដូចនិយាយបកប្រែពីឧទាហរណ៍ដូចយើងគាត់បកប្រែពីអង់គ្លេសមកខ្មែរហើយយើងស្ដាប់បើយើងអត់ចេះអង់គ្លេសយើងចេះតែខ្មែរអញ្ចឹងគាត់បកប្រែងាយស្ដាប់ហើយងាយយល់ទៀតខ្ញុំថានេះផ្លូវកាត់លឿនមែនតើបើគិតថាវគ្គមួយណាដែលបងចាប់អារម្មណ៍ជាងគេនៅក្នុងការបណ្ដុះបណ្ដាលដោយសារយើងមានចម្រុះអញ្ចឹងបងចាប់អារម្មណ៍វគ្គណាដែលជាងគេគួរចាប់អារម្មណ៍សម្រាប់បងវគ្គដែលចាប់អារម្មណ៍នឹងខ្ញុំនិយាយចំខ្ញុំពេញចិត្តគាត់តែម្ដងក្នុងការនិយាយបើដល់វគ្គអង្គបាទព្រោះអីខ្ញុំក្មេងម្នាក់ដែលកំសត់កំររអញ្ចឹងដែលលឺលោកគ្រូនិយាយអញ្ចឹងដូចជាគាត់បរៀនយើងផ្ទាល់បាទពីអប់រំគំនិតចិត្តគំនិតរបស់យើងបាទឲ្យទៅជាថានិយាយចំជាក្មេងម្នាក់ដែលទៅថាដែលសង្គមទទួលស្គាល់បាទបាទហើយបងយល់យ៉ាងម៉េចដែរចំពោះចំណេះដឹងទាំងអស់នោះដែលលោកអគ្គនាយកស៊ូសិញហូបានចែករំលែកនៅក្នុងវត្តជុនឹងដែលមានការលាយឡំគ្រប់រសជាតិទាំងអស់ដែលទាំងអស់នោះគឺសុទ្ធតែជាចំណេះដឹងល្អល្អហើយចំណេះដឹងទាំងអស់នោះតើបងប្រុសគិតថាវាមានប្រយោជន៍សម្រាប់បងប្រុសទេហើយនឹងប្រយោជន៍ទៅដល់បងប្អូនប្រជាពលរដ្ឋយើងផ្សេងជាទេសម្រាប់ខ្ញុំគឺមានផលប្រយ
យគឺច្រើនមែនតើខ្ញុំអរគុណលោកគ្រូព្រោះពីមុនមកសុំអីតែពាក្យសំដីខ្ញុំក៏មិនហ៊ាននិយាយមួយអ្នកណាដែរក៏ដូចជាគាត់បរៀនជាក់ស្ដែងដល់ខ្ញុំពីការរស់នៅហើយពីអប់រំគំនិតរបស់យើងហើយនឹងការចែកលែករបស់គាត់ជាទូទៅតែម្ដងបាទបាទបាទខ្ញុំអរគុណគាត់មែនតើដូចជាឪពុកដែលបរៀនកូនឲ្យល្អចឹងតើបងប្រុសមានពាក្យពេចន៍អីដើម្បីផ្ដាំផ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋយើងដែរគាត់កំពុងតែតាមដានស្ដាប់នឹងតើមានពាក្យពេចន៍អីដើម្បីផ្ដាំផ្ញើថាគាត់មិនទាន់បានមកដល់ទីកន្លែងហ្នឹងឬក៏បងប្អូនជាសិស្សនិស្សិតហ្នឹងមិនទាន់បានស្ដាប់វគ្គរបស់លោកអគ្គនាយកអរគុណលោកគ្រូមែនតើដែលខ្ញុំមកដល់កន្លែងអង្គការរបស់គាត់ហើយគាត់បានព្រីជាក់ស្ដែងពិតមែនហើយខ្ញុំសូមដែលផ្ដាំទៅបងប្អូនជាពលរដ្ឋអំពូមីងទាំងអស់ដែលមិនទាន់បានមកដល់កន្លែងអង្គការសូមមួយគាត់ជំងឺដែរគាត់ឈឺហ្នឹងសូមរស់រានមកព្រោះអីគាត់បានព្រីដល់ខ្ញុំពិតមែនហើយគាត់ជួយជាក់ស្ដែងដែលគាត់ជាមនុស្សធម៌ម្នាក់មិនងាយនឹងរោទេនៅប្រទេសយើងបាទហើយអរគុណដែលមានគាត់មួយដែលជុំចែងដល់អំពូមីងអ្នកដែលខ្វះខាតមែនតើបាទគាត់ជួយយើងដែលគាត់នាំមហាប៉ុនមកពីឆ្ងាយបើសិនជានេះខ្ញុំសនុំពរដល់អ្នកដែលមានធនធានសូមឲ្យជួយគាត់ផងព្រោះឬគាត់នឹងហើយហៅទៅហើយបាទបាទមួយវិញទៀតបងចំពោះការលះបង់របស់លោកដូចបងបានដឹងហើយណាបាទការខ្វះខាតជាច្រើននៅក្នុងអង្គការសមាគមរបស់យើងដោយសារតែយើងព្រីផលិតផល3កំប៉ុងទៅដល់បងប្អូនប្រជាពលរដ្ឋគ្រប់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមកដល់អង្គការសមាគមរបស់យើងអញ្ចឹងអញ្ចឹងយើងនៅតែមានភាពខ្វះខាតហើយមួយទៀតគាត់ចំណាយពេលជាច្រើនដើម្បីបដោះបដាដើម្បីអប់រំដើម្បីទូលមានដល់បងប្អូនជាសិស្សជានិស្សិតក៏ដូចជាក្រើនរំលឹកទៅដល់ប្រជាជនខ្មែរយើងមួយចំនួនដែលនៅខ្វះការគិតការពិចារណានឹងឲ្យមានចំណេះដឹងឡើងអញ្ចឹងទាំងភូមិការលះបង់បែបហ្នឹងតែបងយល់បែបណាដែរបាទខ្ញុំអរគុណមែនតើហើយការលះបង់របស់គាត់គឺធំធេងហើយមិនងាយនឹងរោទេបាទបាទបាទមិនងាយរងរោទេនៅក្នុងស្រុកខ្មែរយើងខ្ញុំសនុំពោសូមឲ្យមានដូចគាត់កាន់នេះច្រើនឡើងច្រើនឡើងសូមឲ្យបានជីវរដ្ឋដែរដូចជាការខ្វះការខាងចំណេះដឹងអញ្ចឹងមិនបានយល់សូមឲ្យមានដូចលោកគ្រូឲ្យបានច្រើនដើម្បីជួយដល់ជីវរដ្ឋខ្មែរយើងព្រោះខ្ញុំទៅកន្លែងណាកន្លែងណាក៏ឮតែជំងឺដូចជាក្ពះអីហ្នឹងភូមិមកភូមិសឹងតែគ្រប់គ្នាបាទបាទហើយមិនតាគាត់តាខ្ញុំក៏ទៅទៅអង្គុយលេងជាមួយគាត់អញ្ចឹងចាស់ចាស់អីមកល្មមក៏ឈឺបាទញ៉ាឈឺនេះឈឺនោះខ្ញុំថាខ្ញុំមិនដឹងថារអ្វីទៅជួយគាត់ទេគាត់និយាយមកខ្ញុំអាណិតព្រោះខ្ញុំអ្នកឈឺដែរខ្ញុំឈឺ7 8ឆ្នាំហើយអញ្ចឹងក្នុងគ្រួសារខ្ញុំមិនរអ្វីមិនបានទេខ្ញុំបានស្ដាប់ឮគាត់ខ្ញុំគិតថាសុខភាពខ្ញុំធំជាងទ្រព្យសម្បត្តិបាទធំជាងទ្រព្យសម្បត្តិអញ្ចឹងថាការលះបង់របស់គាត់មិនងាយនឹងរកបានទេបាទហើយគាត់បានផ្ដល់ចំណេះជំនាញដល់យើងអ្នកដែលស្ដាប់ឮការគាត់បង្រៀនហើយគាត់និយាយក្នុងវិសុទ្ធនឹងខ្ញុំពេញចិត្តមែនតើអញ្ចឹងបានខ្ញុំថាសូមឲ្យអ្នកដែលមានធនធានអីសូមជួយលោកគ្រូផងបាទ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 ខ្ញុំជួយចាប់អារម្មណ៍មែនបងនៅស្ដេចគោដៅធំនោះគឺជាការចែករំលែកនៅចំណេះដឹងជាច្រើននេះបាទនៅក្នុងវិសុទ្ធជារៀងរាល់ថ្ងៃនឹងឥឡូវបងប្រុសមានជាពាក្យសំណពរអីទៅដល់លោកអគ្គនាយកស៊ូសិង្ហូក៏ដូចជាអង្គការសមាគមរបស់យើងបាទជាការសំណពរបងការសំណពររបស់ខ្ញុំមានតែការលើកទឹកចិត្តលោកគ្រូទេព្រោះឲ្យខ្ញុំវាមានធនធានអីចឹងជួយគាត់ក៏ប៉ុន្តែខ្ញុំគឺការគាត់ដែលបើកអង្គការគឺខ្ញុំសប្បាយចិត្តមែនតើរកគ្មានទេស្រុកខ្មែរទៅនឹងលឺមួយហ្នឹងបាទបាទហើយខ្ញុំសូមជូនពរលោកគ្រូឲ្យមានដែលមានជីវរដ្ឋជាច្រើនដែលឡើងមកជួយលោកគ្រូដើម្បីលោកគ្រូមានដង្ហើមបន្តទៅមុខទៀតហើយខ្ញុំក៏ចង់លឺសំឡេងគាត់ទៅមុខទៀតដែរដើម្បីជួយជីវរដ្ឋនៅស្រុកខ្មែរបាទទាំងអស់ឲ្យខ្ញុំជូនពរគាត់ឲ្យកាន់តែរីកចម្រើននិងក្រុមគ្រួសារនឹងការលះបង់របស់គាត់បាទបាទបាទសូមឲ្យជោគជ័យក្នុងការងារជារៀងរហូតសូមឲ្យព្រះថែរក្សាគាត់ឲ្យគាត់អាយុវែងដើម្បីជួយដល់ជីវរដ្ឋគ្នាដែលខ្វះខាតក្រីក្រដែលមិនងាយទេគាត់អាហារបំពង់នេះថ្លៃណាស់គឺថ្លៃមែនតើបាទបាទខ្ញុំសប្បាយចិត្តណាស់ដែលគាត់បានជួយដល់ខ្ញុំនៅ3កំប៉ុងដែលខ្ញុំមកដល់ជាក់ស្ដែងនេះតែម្ដងព្រោះអីបើតាំងពីខ្ញុំឈឺមកខ្ញុំនឹកឃើញតែបើមានអ្នកធ្វើបុណ្យទៅទានម្នាក់ឥឡូវគឺមានហើយគឺខ្ញុំសប្បាយចិត្តមែនតើបាទបាទបាទដូចជាខ្ញុំនឹងហើយហើយថាបើមានទេវតាឆ្នាំទឹកមកគ្របខ្ញុំជាហើយបាទបាទសូមប្រសិទ្ធពរជ័យដល់បងឲ្យជួបតែពុទ្ធពរទាំង5ប្រការកំបីឃ្លៀងឃ្លាតបងណា